Ông quỳ chọc. Ông chúng đẹp bạc to cái chúng đại ca để chế vị trí xã Mạc Ca. Hãy mừng bắt đầu vị trí ca chúng tôi gồm vị trí ca biết cái đấy. Ông đẹp cô vị trí ca chúng tôi chắc gồm là mấy tăng thông rốt này đau cho phù hợp đau mà đang rập bạc này rụp này. Xong chênh lưu chắc gồm rốt điểm phấn. Thank you, President. I have a few short follow-up questions to you. You mentioned you saw two workers being electrocuted. Can you tell us what exactly did you see? Is the question unclear? Do you want me to repeat the question? Is it true that you said this morning? Can you hear me? Chakram, ta luk srei lu khnyom te? Can you hear me? Ba ta lu ha rue nau? Ba. Lu. I didn't get a translation. Does that mean yes? Khnyom ban lu ka bok prae te ta sak sei ta da mdang rot ni chlai rue bntech. Can you hear me? Ta luk srei lu khnyom te? Lu. Good. You mentioned this morning that you saw two people who were electrocuted. Do I remember this correctly? Can you please explain to me what exactly you saw? Who was doing what? Can you explain how they were electrocuted? ចាខ្ញុំរឿងឧបករណ៍ប្រើប្រាស់ឆក់នៅឯងក៏ខ្ញុំបានឃើញដែរប៉ុន្តែមិត្តខ្ញុំគ្រាន់តែមិត្តយើងដើរជាមួយគ្នាគ្រាន់តែគាត់កេះប្រាប់ខ្ញុំក៏ខ្ញុំបានអើតមើលទៅក៏ឃើញគេឈោះពីរនាក់នៅនឹងក្រោមដើមស្វាយហ្នឹងឯងមួយឈោះមួយអង្គុយតែមិត្តបានគ្រាន់តែប្រាប់ខ្ញុំថានរគេឆក់ខ្សែភ្លើងខ្ញុំគ្រាន់តែបានមើលហើយក៏ខ្ញុំបានឧបករណ៍ប្រើប្រាស់មិនខ្ញុំធ្វើយ៉ាងណាខ្ញុំអត់ដ
Can you tell me how far you were from the place where people were allegedly electrocuted when you looked at them or when you saw it? Do you remember the distance approximately, roughly? ខ្ញុំប៉ាន់ចម្ងាយដែលពីផ្លូវខ្ញុំដើរហើយនឹងកន្លែងគេធ្វើបាបមនុស្សនឹងឯងប្រហែលទីប្រហែលតែ10ម៉ែត្រទេ And you could was there anything between you and these people នៅបាងមានដើមឈើឬក៏មានព្រៃកម្ពូតដែលបាំងមិនឲ្យឃើញច្បាស់ទេឬក៏លោកស្រីបានមើលទៅឃើញច្បាស់ឬក៏យ៉ាងម៉េចចាថ្ងៃពេលនោះខ្ញុំដើរជាមួយមិត្តខ្ញុំហ្នឹងគឺគេដែរគេធ្វើមនុស្សនឹងឯងគឺមានដើមស្វាយមួយបាំង So againWhat did you actually see? តើលោកស្រីពិតជាបានឃើញសកម្មភាពឬក៏ឃើញអ្វីខ្លះនៅពេលនោះ?ចា៎ដូចខ្ញុំបាននិយាយប្រាប់ហើយខ្ញុំថាឃើញតែប៉ុណ្្នឹងឯងតែខ្ញុំដើរស៊ីបាយឃើញគេឈួរមួយអង្គុយមួយឯងមិត្តខ្ញុំបានប្រាប់ថានេះគេឆក់ខ្សែភ្លើងទីដែរប៉ុណ្្នឹងឯងខ្ញុំអត់បានមើលអីទេទេខ្ញុំមិនសូវហ៊ានមើលផងខ្ញុំដើរហូសតបាត់ហើយOh, do I have to understand that these people were lying under the mango tree? ច្បាស់ដែរទេថាតើ On the floor. ជនរងគ្រោះនោះគឺគេដាក់ឲ្យដេកឬក៏សណ្ដោកនៅក្រោមដើមស្វាយនឹងមុននឹងគេធ្វើការឆក់ឬពេលគេឆក់នឹងឬក៏យ៉ាងម៉េច?ចា៎ពេលនឹងដែលខ្ញុំដើរទៅគឺឃើញគាត់អង្គុយដូចខ្ញុំថាអញ្ចឹងអង្គុយមួយឈរមួយAnd who was allegedly electrocuting them? តើអ្នកណាជាអ្នកឆក់ខ្សែភ្លើងទៅលើជនរងគ្រោះនោះ?ចាឈ្មោះខ្ញុំអត់ស្គាល់ទេគឺដែលយុទ្ធជនទាំងពីរនឹងឯងគឺជាអង្គភាពខុសគ្នា Did you hear people shouting or crying or screaming, or was that a silence scene? Yeah, ខ្ញុំដើរទៅនឹងគឺអត់មានអ្នកណាយំស្រែកអីទេឃើញឈួរតែពីរនាក់គឺស្ងាត់នៅកន្លែងតែពីរនាក់ហ្នឹងឯងJust so to understand the situation, was your friend telling you, look at these two people, they have just or previously been electrocuted? Is this what the scene was? អ្នកដែលប្រាប់មកប្រាប់ថាអ្នកដែលត្រូវគេឆក់នោះគេឲ្យដេកសណ្ដោកហើយម្នាក់អង្គុយឬក៏ម្នាក់ឈរយ៉ាងម៉េចតើលោកស្រីបានលឺពីគាត់នឹងដូចម្ដេចចាដល់ពេលហ្នឹងខ្ញុំដើរទៅទៅហូបបាយទាំងអស់គ្នាទៅរៀបជួរទាំងអស់គ្នានឹងឯងគេបានកេះស្រែកប្រាប់ខ្ញុំក្លែកមើលផ្លែទៅឃើញដូចនៅក្រំដើមស្វាយទៅពីរនៅនឹងឯងគឺអត់មានឃើញអីទៀតទេគឺតែប៉ុណ្្នឹង Last question as far as you could tell from the 10 meters were these people alive or dead when you looked at them ទៅពេលដែលលោកស្រីបានឃើញថាតើមនុស្សដែលជាជនរងគ្រោះនោះស្លាប់ឬរស់ឬយ៉ាងដូចម្ដេចទៅអាចសង្កល់បានទេពេលនោះចាមនុស្សដែលអង្គុយដែលមួយឈរហើយមួយអង្គុយនឹងឯងគឺអត់ទាន់គាត់អត់មានស្លាប់ទេគាត់នៅអង្គុយសិនរុំនៅនឹងឯងOkay, I'm moving to another subject. Very short question. You mentioned that one of your tasks at the work site was carrying 50 kilo bags.
Do I remember that correctly? Right. Can you tell me what your weight was at the time? How much did you weigh at this time? ខ្ញុំស្រីមានទម្ងន់ប្រមាណគីឡូក្រាមខ្លួនលោកស្រីនោះណាបាទខ្ញុំនៅពេលនោះខ្ញុំតែបានមិនបានមានគីឡូមានអីថ្លឹងខ្លួនឯងឯងអត់ដែលដឹងផងនឹងប្រមាណគីឡូប្រមាណគីឡូអត់ដឹងទេ Do you know how much you weigh today? សំណួរតើលោកស្រីដឹងទេសប្តាហ៍ថ្ងៃនេះទម្ងន់ប្រមាណគីឡូខ្លួនលោកស្រីខ្លួនខ្ញុំរាល់ថ្ងៃខ្ញុំបានឡើងទៅ60គីឡូ Did you weigh less or more at this time? តើពេលនោះលោកស្រីមានទម្ងន់ស្រាលជាងនេះឬក៏ទម្ងន់ធ្ងន់ជាងនេះកាលដែលគេឲ្យលីស៊ីម៉ង50គីឡូក្រាមនោះកាលដែលខ្ញុំគេឲ្យតលីសំងខ្លួនខ្ញុំទូចទេខ្លួនខ្ញុំមិនថត់ដូចថ្ងៃទេដូចចាស់ថ្ងៃគឺថត់កាលនៅពីក្មេងគឺស្គមហើយត្រូវនឹងអាហារហូបមិនគ្រប់គ្រាន់ទៀតគឺស្គមមានទីមានថាស្គមមិនអាចនឹងយើងថាសប្តាហ៍ថ្ងៃតស៊ូនឹងការងារនឹងមិនបានទេបើតាមយើងស្គមប៉ុន្តែឥឡូវសម័យនោះបើយើងមិនធ្វើគឺងាប់Can you remind us how many hours a day you were wearing bags? Weight either more than or basically what you yourself were weighing? How many hours a day were you carrying those bags? Yeah, kal ki aoi puok kong khom dai te li simong nung aing ki at mien aoi សែង2នាក់ទេគេឲ្យមកបើគឺម្នាក់ឯងបើម្នាក់ឯងដំណងចាគឺបើខ្លួនខ្ញុំផ្ទាល់ដូចខ្ញុំថាព្រឹកមិញហើយខ្ញុំថាដាក់ទៅគឺខ្ញុំដើរទាចាពេលខ្ញុំដើរទាទៅគេមានគេតិចទៀតដល់ខ្ញុំវិថៃមាត់ឯងឯងគោខ្សោយម្នេះគ្រាន់តែឲ្យលីបើសំងប៉ុណ្្នឹងឯងមាត់ឯងដើរទៅកេកខាត់ហើយដូចខ្ញុំដឹកថាបើកេកខាត់ល្មិចបើខ្ញុំមិនដែលលីផងទៅមកសាក់នេះឲ្យខ្ញុំធ្វើមិនទៅចឹងខ្ញុំបានតថ្លៃគេប៉ុណ្្នឹងឯងខ្ញុំអត់ហ៊ានតថ្លៃទៅទីទេចា So we are talking several hours per day yes or no when it comes to carrying the ប្រហែលម៉ោងគឺ2 3ម៉ោងឬក៏5ម៉ោងក្នុងមួយថ្ងៃឲ្យលីបាវស៊ីម៉ងហ្នឹងចាក្នុងដែលធ្វើការហ្នឹងសម៉ងដូចខ្ញុំថាឲ្យថាសម៉ងហ្នឹងមកដល់មកមកខ្សែអាទះភ្លើងនឹងឯងវាមាន50ប្រង់ហើយគេឲ្យខ្ញុំលីចាប់ពីម៉ោង5ព្រឹករហូតដល់ថ្ងៃត្រង់ម៉ោង10បានឲ្យឈប់ចាឈប់ហូបបាយរួចម៉ោង1គេឲ្យចូលទៀតរហូតដល់ម៉ោង5ល្ងាចបានគេឲ្យឈប់មួយថ្ងៃគឺអត់មានឲ្យឈប់ទេគឺឈប់ទីពេលម៉ោង10ហូបបាយឯងហូបបាយហើយឡើងដល់ម៉ោងរវល់ល្ងាចទៀតOkay, I'm moving to another subject. It's a short question. You mentioned you a meeting on regiment level. Do I remember this correctly? In which you participated? គេដកខ្ញុំចេញមកដកខ្ញុំចេញពីកងពលមកគឺឲ្យខ្ញុំនៅអង្គរៈអូបៃក្អមណៃអង្គរៈ75ចាគេបានប្រជុំប្រាប់ខ្ញុំតែពួកខ្ញុំធ្វើការប៉ុណ្្នឹងហើយធ្វើការដូចខ្ញុំប្រាប់ហើយខ្ញុំថាខ្ញុំធ្វើការហត់នឿយខ្លាំងណាស់មួយថ្ងៃមិនដែលបានឈប់ទេខ្ញុំហូបអានេះក្រោកពីម៉ោង3ខ្ញុំនិយាយប្រមិញក៏ខ្ញុំអត់បាននិយាយដែរតែប៉ុណ្្នេះគឺខ្ញុំសុំនិយាយប្រាប់ចៅក្រមហើយក្រោកពីម៉ោង3គឺគេផ្លុំកញ្ចែជ្រែកឲ្យពួកខ្ញុំទៅតម្រង់ជួរតម្រង់ជួររួចឲ្យម៉ោង4ឲ្យខ្ញុំឡើងមកស្រែឡើងមកស្រែរួចឲ្យម៉ោងមកតន្ទប់ឲ្យខ្ញុំហូបបាយរួចឲ្យដល់ពេលម៉ោង
mong mui ao khom châu sa tít lọ bơ bình mong pram ao khom lang châu sa tít nơ chăm cần ao tam biên srae hai đập pin này kí lang mà bị chôm kí bị chôm pram kí nhom kí ta mật anh con pol mật anh có bắt đầu hai kí chập con pol mật anh vô đầu hai hay lời này mật anh mà thư cá nơ cái lời này cứ mật anh khom prang prai nhân tiền và mật anh mình prang prai tê mật anh bằng hô tức phne khai tới chỉ chiêm còn mật anh mình mang tới chụp sọc phum nâng mai ở bằng mật anh này And if you remember, at this meeting, did you hear a tape being played? Do you remember a tape being played? Just to be clear, I didn't mean that the meeting was tape recorded, but was a record played to you? Did you listen to a record during this meeting? ចានៅពេលដែលគេប្រជុំនឹងគឺអត់មានចាក់ខ្សែអាចចាក់អុយថតសម្លេងអុយទេគឺគេប្រជុំនឹងគឺមិត្តយើងអង្គុយសម្រេចចូលទាំងអស់គ្នាណែងតើអង្គុយតើគេលើកអង្គប្រជុំតើគេឈួរគេប្រជុំប្រាប់យើងតើគេថាដូចខ្ញុំថាអញ្ចឹងឯង And now I come to my last few questions. Can you tell me why you joined the army? ខ្ញុំមកដល់សំណួរចុងក្រោយពីរបីខ្ញុំចូលមកបម្រើកងទ័ពនៅក្នុងឆ្នាំ75ហ្នឹងគឺការហ្នឹងគឺខ្ញុំនឹកឃើញថាម៉ែឪខ្ញុំនៅខាង ภูมิสหกรณ์นั่นเองกูเกิดในลําบากวีตนีไปទៅจ้าเกิดลําบากวีตนีไปก็ខ្ញុំប្អូនខ្ញុំដែលចូលមកធ្វើទើបមុនខ្ញុំនៅមុនខ្ញុំមកដល់ដាច់ពេញចិត្តប្រាំនេះឯងមកក៏ប្អូនខ្ញុំទៅលេងភូមិចាដល់ពេលទៅលេងភូមិទៅដល់ខ្ញុំនៅការងារខាងក្រៅវាលំបាកណាស់លំបាកតង់ម៉ែលំបាកតង់ឪបងប្អូនវិញមៀខ្ញុំទាំងអស់លំបាកនោះគឺគេបង្អត់បាយគេមិនឲ្យបាយហូបគេមិនឲ្យអំបិលហូបបាយហូបមិនចេះរាល់ថ្ងៃម៉ែខ្ញុំ ថតប៉ុណ្ណឹងខ្ញុំមកដល់ពេលទៅការប្រលប់ចាញ់អានប្រលប់ចាញ់ប្រលប់ចូលដល់ពេលនេះទៅគាត់ស្គួមស្គមថានៅទីថានៅទីក្បាលដោះគាត់អីក្មេងម៉ែងរូបរាងស្បែកសាច់គាត់ស្គួមសំណប់ឆ្អឹងអស់គាត់ខ្ញុំនឹកឃើញថាខ្ញុំមកទៅនៅសហគមន៍វាមិនបានរស់តែដឹងក៏ខ្ញុំឃើញប្អូនខ្ញុំទៅក៏ខ្ញុំតាមប្អូនខ្ញុំមកនៅណែស្មារតីភូមិនៅកងពលអូនរួយហាហ្នឹង And just so we have it all in the same place, and I want to be very precise on this now, can you tell us, after you joined, where were you in the army until 79, and what positions did you have? No details, just line it up. You started in 75 as what? កងពល450ហ្នឹងក្រោយពីកងពល450ហ្នឹងឯង បាត់ មេ ធំធំ អស់ ទៅ ខ្ញុំ ដឹង ក៏ ទៅ ណា ក៏ ខ្ញុំ នៅ កន្លែង ទី 2 កងពល ហ្នឹង ឯង ខ្ញុំ នៅ ក៏ ឃើញ គាត់ នៅ ដល់ ពេល ក្រោយ ឡើង ទៀត ដឹង ឆ្នាំ ណា ខ្ញុំ មិន បាន ចាំ ឆ្នាំ ទេ ប៉ុន្តែ ខ្ញុំ នៅ យូរ ទៅ ស្រាប់ តែ កងពល ហ្នឹង ក៏ បាត់ កង ដែល ប្រធាន ខ្ញុំ ប្រធាន ពេត ប្រធាន អី ហ្នឹង ក៏ បាត់ អស់ លីង បាត់ អស់ លីង ទៅ នៅ ទី យុទ្ធជន ធម្មតា នឹង ក្នុង ពេត ឯង ក៏ អ្នកជំងឺក៏មិននឹងទៅណាមកឲ្យនៃក៏បាត់អស់ទៅក៏ខ្ញុំនៅប្រមាណកងណែមកកងតូចនឹងឯងក្នុងពេតឯងគេបញ្ជូនខ្ញុំមកឲ្យនៅបឹងសាយាបធ្វើស្រែចាដល់
Thank you. That concludes my line of questions. Oui, madame. Je n'ai juste qu'une question pour clarifier ce point-là. Est-ce que vous êtes mariée pendant la période du Kampuchea démocratique ou après? Et est-ce que votre mari avait des fonctions dans l'armée? Je vous remercie, je n'ai pas d'autres questions. Thank you, Mr. President. Good afternoon, Madam Civil Party. You were 23 years old when you joined the Revolutionary Army of Cambodia. Is that correct? Yes, that's correct. Yes, that's correct. A brother who was also in Division 450. I understand from your civil party application that his name is Kum. Is that correct? When did he join the military forces fighting Lon Nol? ខ្ញុំចូលនៅកងទ័ពដែលវាយប្រយុទ្ធនឹងលន់ដល់លោកប្រធានភូមិគេអាចបញ្ជូនមកចាត់តាំងបង្ខំឲ្យមកគឺនៅឆ្នាំចិត្តបីរហូតដល់ពេលមកដល់ចិត្តបួនចិត្តប្រាំគឺដាច់ពេញគឺបងខ្ញុំនៅពេញតំណង Thank you.
And do you know why your brother joined military forces fighting in Lon Nol? Was he your only brother what happened to your brother? Did he stay a member of Division 4501 all the way until 1979? But did he stay a member of Division 4501 until 1979? Did he, like you, stay a member of Division 450 until 1979? ដល់ឆ្នាំ 1750 ដែរឬទេ But do you know whether he left Division 450 before the end of democratic Cambodia? ការនឹងកើតមានចេញណៃនេះទេកើតចេញនៅក្នុងកលែងគេចាប់លពិតលបាយហ្នឹងគឺបែកគ្នាក្នុងពេលហ្នឹងឯងទៅរហូត I understand. How many months exactly were you working at the division hospital? Do you remember? Did you start working almost immediately in the hospital after you had joined the Revolutionary Army?
ខ្ញុំចូលនៅមន្ទីរពេទ្យកងពលបូនរយហាហ្នឹងឯងគឺខ្ញុំមកពីក្រោយជាមួយបងខ្ញុំហ្នឹងគឺគេទៅចូលនៅក្នុងមន្ទីរពេទ្យកងពលហ្នឹងឯងគឺជាយុទ្ធជនធម្មតាគេឲ្យបំរើការងារនៅក្នុងហ្នឹងឯងគឺគេឲ្យគេផ្លាស់ឲ្យខ្ញុំបាត់ណាគេឲ្យដាំបាយទៅបាត់ណាគេជាបុគ្គលិករបស់គេគេឲ្យដល់ចាក់ជាយុទ្ធជនដែលមានជំងឺនៅក្នុងហ្នឹងឯងឈឺនៅក្នុងមន្ទីរពេទ្យឯង Were you a member of Battalion 453? Were you a member of Battalion 453 within Division? កងទ័ពនៅក្នុងកង453ដែលស្ថិតនៅក្នុងកង450មែនទេគឺខ្ញុំគឺកាលនឹងគឺខ្ញុំស្ថិតនៅក្នុងកង450ហ្នឹងចាខ្ញុំស្ថិតនៅក្នុងកង450ហ្នឹងតែអង្គភាពនារីខ្ញុំគឺវរៈ53 Do you recall a comrade Dun as deputy secretary of Battalion 53? Mật đứng nhầm ở school đấy, nhầm ở đại school đấy. Chà, rẻ hạ bay khi nhầm, nhầm school tìm mật khi nhầm xe anh tế. Để cất cất đạp khi nhầm rẻ hạ bay này, miền tìm mật cuột. Hay nâng mật thiê tế, bật thầy mật đại cực tham anh em ở đại school tế. Do the names Nam and Sen mean anything to you? Were they members of 53? Battalion 53? Nam and Sen? When you were stationed to work at the division hospital, where did you sleep at night? Was that in the hospital or was that somewhere else? ធ្វើការនៅក្នុងមន្ទីរពេទ្យហ្នឹងគឺមានមន្ទីរអ្នកជំងឺផ្សេងគឺមន្ទីរអ្នកបុគ្គលិកដែលអ្នកបម្រើហ្នឹងផ្សេង Do you recall when you were staying at the hospital, how your food ration was, how much rice you and your female comrades were eating per day? ខ្ញុំធ្វើការនៅក្នុងមន្ទីរពេទ្យហ្នឹងកន្លែងហ្នឹងគឺថាការងាររស់នៅជីវភាពរស់នៅ អ្នកជំងឺក៏ដូចបុគ្គលិកអ្នកបម្រើដែរគេដាក់របបឲ្យមិនបានគ្រប់គ្រាន់ទេតែគេឲ្យព្រឹកគេឲ្យហូបបាយគឺដូចទៅរបបបានប្រហែល 2 វេចម្នាក់ហ្នឹងបានដល់ 2 វេចម្នាក់អីបាសនាបុគ្គលិកខ្ញុំអ្នកបម្រើអញ្ចឹងមើលអ្នកជំងឺមកជុំគ្នាវាយជួងមកជុំគ្នាអីបានមើលឃើញលួយបាយអ្នកជំងឺគ្នាឯងចាក់ប្រឡំយកទៅហូបទៀតខ្ញុំបានមើលឃើញព្រោះអីជីវភាពគ្រប់គ្រាន់ឲ្យហូបមិនឆ្អែត ពេតក៏ដូចជានឹកជំងឺដែរគេអត់ឲ្យហូបឆ្អែតទេហូបម្លែងព្រឹកឡើងហូបបាយក៏មិនគ្រប់គ្រាន់ងាកឡើងហូបបបបានមកពោះចានម្នាក់ចាហើយនឹកជំងឺហ្នឹងកន្លែងមកពីបែរមកឈឺដីពេតកន្លែងនៅឯងឯងគ្មានមកពីសមរភូមិណាទេគឺធ្វើស្រែចុំវិញកន្លែងក្រុងភ្នំពេញឯងតាមបឹងមួយគឺឲ្យធ្វើស្រែកងពលហ្នឹងក៏ឲ្យធ្វើស្រែពេលនេះក៏ក្រុនសន្ធំក្រុនក្តៅក្រុនអីចឹងគឺដឹកមកដីទីណែនពេតហ្នឹងឯង ដោយសារអត់បាយនឹងធ្វើស្រែនឹងអត់បាយណា
And is my understanding correct that once you were done working at the division hospital, you were then sent to Ubakom to work in bodyguard unit 75? ខ្ញុំឈប់ ធ្វើការ នៅ ទី 8 នឹង ឯង ខ្ញុំ មក នៅ បឹង ស្យាប ខ្ញុំ ចេញ ពី បឹង ស្យាប មក គេ ដឹក ឡាន ខ្ញុំ ដឹក ឡាន យក មក បញ្ចូល នៅ កង ពល សេនាធិការ អង្គភាព 75 នៅ អូ បែក អម ចា How many divisions 450 forces were stationed at Ubakom. តើកងទ័ពមកពីកងពល450ហ្នឹងមានប្រមាណអ្នកដែរដែលមកបោះមកដែលមកឈួយជើងនៅអូបៃក្អមហ្នឹងចាកងពលដែលអង្គភាពនារីយើងនារីខ្ញុំនេះដែលមកពីកងពល450មានវរៈសនាតូចវរៈសនាតូចហ្នឹងគឺវាខ្ញុំដឹងដែរមកវរៈសនាតូចមានវរៈសនាតូចខ្ញុំតែងលើគិតថា3កង3កងហ្នឹងកងគិតជាកងតូចមួយគឺមាន30នាក់ចា What was the reason that you were assigned to work in one of those bodyguard units ចាត់តាំងអ្នកស្រីឲ្យមកធ្វើការនៅក្នុងកងការពារនឹងទៅវិញចាកាលនោះខ្ញុំដឹងដែរដែលគេបញ្ជូនខ្ញុំមកពីកងពល450គេយន់រីខ្ញុំតង់មកវរៈសនាតូចមកនៅអូបៃក្អមណែខ្ញុំអត់ដឹងទេមកពីនោះគឺខ្ញុំឡើងឡានមកខ្ញុំចេះតែគេហៅឲ្យមកហើយហៅឡើងឡានចេះតែឡើងឡានតាមគេហើយដល់ពេលខ្ញុំមកដល់ណេះទៅដោយខ្ញុំប្រាប់ពីព្រឹកមិញហើយខ្ញុំថាដល់មកដល់ណេះបានខ្ញុំដឹងបានគេប្រជុំលើកឡើងប្រាប់ខ្ញុំបានខ្ញុំដឹងថាកងពលខ្ញុំនឹងគេក្បត់អស់ហើយគេចាប់យកទៅអស់ហើយដូច្នេះនៅតែមិនរីឯងទាំងអស់គ្នាជាយុទ្ធជននេះឯងធ្វើដើមឈើទីអាកាលណាធំវិបាកលើហើយគឺអាទូចឯងវាស្គាត់មកលើអាទូចហើយដូច្នេះគេហៅមិត្តឯងហ្នឹងគឺគេយកមកហើយឲ្យធ្វើការងារហើយណាប៉ុណ្្នឹងឯងBut were you told why you had to, why you were assigned to bodyguard unit 75? កាលខ្ញុំចេញមកពីកងពលនឹងគេអត់មានប្រាប់ខ្ញុំទេគ្រាន់តែគេថាឲ្យបិទយើងឡើងឡានទៅផ្លាស់ហើយយើងផ្លាស់ទៅទៀតគេអត់មានប្រាប់ថាម៉េចគេអត់មានប្រាប់ទេដល់ពេលខ្ញុំមកដល់ណេះឯងបានខ្ញុំប្រាប់តាមកនៅអូបៃក្អមឯងបានប្រធានវរៈរបស់ខ្ញុំនឹងបានគេប្រាប់ខ្ញុំគេប្រជុំប្រាប់ខ្ញុំដូចខ្ញុំប្រាប់ហើយខ្ញុំប្រាប់ហើយប្រាប់ទៀតហ្នឹងខ្ញុំថាប្រាប់ថាកងពលខ្ញុំគឺមេខ្ញុំគេចាប់យកទៅអស់ហើយដូច្នេះមិត្តឯងគឺគេបានគេចាប់មិត្តឯងយកមកណេះឯងគេមិនក្រាប់ថាអីដូចខ្ញុំប្រាប់ឯងតាដើមជើងធំតាគេបាក់មកហើយវាសកត់អត់ទូចហើយដូច្នេះខ្ញុំនឹងថាម៉េចឯងគេថាអញ្ចឹងយកខ្ញុំមកចរាញ់ការងារហ្នឹងឲ្យខ្ញុំធ្វើការឲ្យខ្ញុំលុតដំឲ្យខ្ញុំហូបបាយកុំឆ្អែតដេកកុំបានពេញភ្នែកខ្ញុំគិតមើលទៅខ្ញុំយានរីហើយហូបបាយឆ្អែតហើយដេកមិនបានពេញម៉ោងទៀតម៉ោង3ខ្ញុំក៏ចែកឲ្យខ្ញុំក្រោកតន្ទងជូតតម៉ោង4ភ្លឺព្រឹកព្រឹកឲ្យគេឲ្យចេញទៅស្រែឲ្យចេញទៅដកនឹងស្រែនឹងអូបឯក្អមណែដកស្ទូងជូនទូលើក្បាលមិនកាលនោះគ្មានអបកោអាទេះគូអីនឹងបរដាក់ស្រែទេមានតែក្បាលទេទូលលោកគេប្រកាសទាំងអស់គ្នាណា Where was division 450 military headquarters where were most division 450 soldiers stationed was it at Ubakom ទីតាំងនៅកន្លែងណាដែរហើយតើកងទ័ពកងពល450ហ្នឹងបោះទីតាំងនៅកន្លែងណាដែរឬមួយក៏បោះនៅទីតាំងនៅអូបៃក្អមនោះចាកងពល450ហ្នឹងកាលដែរពីមុនមកដូចខ្ញុំថាអញ្ចឹងនៅតាមណែតាមគីឡូលេខ6ចំតាំងចរាំងចម្រេះទីតាំងរបស់គាត់នឹង
tam nung ai tam ko lo lech ba muay tam trang chum rae ba kot ko nau tam ai tam bang mi ya bang oi ai ti tang ba kot ko nau tam nung ai kot at mien ma nau o ai om te o bai om ni te kei bi chun khom mau ban kei chol nau angkhiep 75 nung kong sanatika nung kei chen mau pi kong puol ai angkhiep 75 nung kei chol sanatika hoy Is it correct when I say that the Vision 450 consisted about of about 5,500 or 6,000 soldiers? Is that do you know? Is that correct? Yeah. អត់ដឹងដែររឿង five and a half thousand or 6,000 soldiers within Division 450. Do you know where the majority of these soldiers were? Where their headquarters were? Where were they sleeping at night? Khănong kong puol nó ảnh hà rưng đê hà rưng ruh nâu cứ ăn cơ phiệp đòi lại kong kì đòi lại kong vật sanh na thông kì đòi lại kong vật sanh na tôi kì đòi lại chị ơi giang mùi tết cứ kì chỉ yết tới chuẩn cứ khi ông ăn tới rôm ruh chỉ mùi đừng phải say sẽ tuông chỉ mùi tê tại khi ông ruh nâu tại mật ri khi nào khi ông say sẽ tuông khi nào khi ông tại mùi kong tôi rư cơ mùi vật sanh na tôi phần nâng cứ khi ông ăn rôm ruh chỉ mùi tại đó bị kong puol cứ khi ông ăn miên rôm ruh ấy rồi kì chỉ yết tới chuẩn khi ông ăn miên sẽ tuông ấy What can you tell us about the living conditions in Bodyguard Unit 75, of which you were a member? How were you sleeping at night? Did you have mosquito nets? Did you have mats to lie on? Can you tell us a little more, give us a little more details? Can you tell us a little more details? ខ្ញុំដល់ពេលមកនៅនឹងកន្លែងអូបៃក្អមកងចិត្ត 5 នឹងសម្រាប់អឹងតាមផ្ទះជាជនឯកជនលាសនៅសល់កូនផ្ទះមួយមួយចានៅសល់កូនផ្ទះមួយមួយនឹងក៏ជាលាសចាញ់ជាលាសទៅដែលគេកងទៅគេចូលមកគេជាលាសវាជាជនចាញ់ពីភ្នំពេញអស់ទៅគឺនៅផ្ទះខ្លះហើយដល់ខ្ញុំមកនៅអូបៃក្អមហ្នឹងគឺនៅមានកោតផ្ទះខ្លះតូចផ្ទះខ្លះធំក៏គេឲ្យនៅតាមផ្ទះនឹងឯងចាហើយនៅប៉ិននៅទៅផ្ទះទេ So all women from Unit 75 were sleeping in the houses, the abandoned houses within Ubekom. Is that correct? No problem. My question was whether all the female cadres within Unit 75 were sleeping in the abandoned houses in Ubekom. Is that correct? ខ្ញុំមកពីកង់ពល 450គឺអង្គភាពខ្ញុំគឺខ្ញុំនៅកន្លែងហ្នឹងឯងគឺមានប្រធានផោះខ្ញុំគឺមានប្រធានមកពីភូមិភាគអត់ដោះដូចគ្នាទេគឺខាងនេះរដីទេដែលគេយកមកដាក់ខ្ញុំនៅកន្លែងហ្នឹងខាងនេះរដីមេខ្ញុំហ្នឹងគឺគាត់ក្តាប់ខ្ញុំឯងគឺនៅជាមួយគ្នាទាំងអស់ Uh,
But do you recall how many weeks or months while you were at Unit 75 did you stay in those empty houses in Ubekom? Which year? Ta khnom chnam na dae ne srei. Khnyom ban cham chnam te, khnyom kal nung khnyom mon sau pan sap rung chnam 75 76 phang khnyom mon sau ban pan cham phong. Cha, khnyom kran te tha dang pi te tha tveu srae ma phasa ke khnyom dang tha ma phasa chang tveu ma ma ban stung hai ke ban chrot. And subsequently, I understand your testimony, you went to work at the Kampong Chnang airfield. Do you recall when that was that you were sent for those 6 months? Was it at the end of the rainy season, the beginning of the dry season, or was it a little later? Do you recall? Was it in the first month of 1977, or was it at around the 17 April anniversary? Can you try and see if you remember an exact day or week in early 77 when you were sent to the airfield? Let me go to another subject and then come back to this this topic. The commander, the chief of division 450 was Sung, is that correct? Do you remember who his deputy was, the number two of division 450? Do you recall the moment when you heard
that Suong, whom you knew well, had been arrested? Suong, good as Suong, then as Ray Scotch Banner, Triban, Kitchap, and as I Lou Kitchap got a penna. Ja, then Lou Tucker, Kitchap got no ink, Kim, Mantman, they came the comfort, Bundray Hack, Kim at Dung. At Dung Taki Chap got no pinna, Kim at Dung, they took the Kim, Dung, they came out on the pitch at Pram High Day. But ten uncle pitch at Pram Kit Man, Pichum Prap him, man, him, Dung Taka, Nung, Kitchap, Joel Cookman. So were you still at Ubak Kum when you heard the news that Song had been arrested? ដែលខ្ញុំឮបានថាគេចាប់ខ្លួនគឺនៅពេលដែលអ្នកស្រីនៅអូបៃក្អមអញ្ចឹងមែនទេ Were you informed about the reasons of his arrest? គេអត់មានប្រាប់ហេតុផលអ្វីទេប៉ុន្តែគេក្រាន់តែថាកងពលមិត្តឯងគេចាប់យួរគឺក្បត់អស់ហើយគេក្រាន់ប្រាប់ប៉ុណ្ណឹងតែហេតុផលមិនបីគេអត់មានប្រាប់ថាមិនដឹង Have you ever heard of a commander of or leading military commander in Division 450 named Kroon. ແລະស្រីធរាប់លឺឈ្មោះបញ្ជាមេបញ្ជាការមួយរូបនៅក្នុងកងពល450ស្របឈ្មោះគ្រឿងគ្រឿងដែរទេចាខ្ញុំនៅកងពល450មានប៉ុតខ្ញុំអត់បានស្គាល់ទេខ្ញុំអត់ដឹង Do you know if Sung, whom you said you knew well, was in contact with the commander of Division 310 named Un? ខ្ញុំ អត់ដឹងទេ ដឹងកត់តំណងតំណង មិនគេ ខ្ញុំ អត់ដឹង ដែរ ព្រោះ ខ្ញុំ នៅ ផ្សេង នៅ រយៈ ផ្សេង ខ្ញុំ អត់ដឹង Have you ever been told មាន គេ ធ្លាប់ ប្រាប់ អ្នក ស្រី that Sung ថា Sung together with others had been accused រួម ជាមួយ អ្នក ដទៃ ទៀត ហ្នឹង ត្រូវ បាន trying to stage a coup d'etat ធ្វើ in early 1977 ក្នុង ដើម ឆ្នាំ 77 តើ អ្នក ស្រី ធ្លាប់ លឺ ពី ព័ត៌មាន នេះ ទេ ចា ខ្ញុំ អត់ ដែល លឺ អត់ ដែល ដឹង ទេ ដោយ ខ្ញុំ និយាយ ប្រាប់ រឿង ថា ខ្ញុំ អត់ ដឹង ទេ ព្រោះ ខ្ញុំ អង្គភាព ផ្សេង មិន អាច បាន ដឹង ពី រឿង គេ ទេ Have you ever heard stories about weapons from Division 450 being stored in order to use these weapons for an armed rebellion? ចាខ្ញុំអត់ដឹងទេបើខ្ញុំអត់ដឹង ខ្ញុំ បាន ខ្ញុំ ឆ្លើយ ថា មិនដឹង ព្រោះ ខ្ញុំ មិនដឹង ខ្ញុំ ខ្លាច របប កាល នឹង គឺ ខ្ញុំ ខ្លាច របប ផ្ដាច់ ការ គឺ អ្នក ណា ហ៊ាន និយាយ អី គឺ អ្នក នោះ ឯង គឺ ច្បាស់ តែ បាត់ ខ្លួន ហើយ អញ្ចឹង គឺ ខ្ញុំ អត់ ហ៊ាន ទេ ខ្ញុំ ធ្វើ គួរ ទៅ នោះ ខ្ញុំ មិន ដឹង រឿង គី ទេ រឿង គី ទៅ ណា ទៅ ដល់ ខ្ញុំ ជា យុទ្ធ ជន គឺ ខ្ញុំ ប្រឹង ធ្វើ ការ គឺ ខ្ញុំ នៅ ធ្វើ ទី ការ ខ្ញុំ អត់ ដឹង រឿង គី Do you know whether Sung had any contacts with somebody called Koi Tun or Koon? Koi Tun, that is it. Koon, that is it. Yeah, I'm not a band. But the girl is a band. But the girl is a band. I'm not a band. I'm not a band.
ធម្មតាកាលប្រពេលនោះអតិយុត្តជនធម្មតាគេមិនដែលឲ្យយើងដឹងរឿងអីគេទេរឿងគីតឹងប្រមាណគឺវារឿងលាក់ការគេមិនឲ្យយុត្តជនដឹងទេយុត្តជនដឹងតែពេលហូបបាយហើយនឹងធ្វើការអីទៅគេឲ្យទៅម៉ោងណាយើងចេះទៅតាមគេទៅប៉ុណ្ណឹង This morning you gave testimony saying that you did not know the reasons why you were sent together with your comrades to Kampong Chanam airfield. Did I understand that correctly, that you have no idea why you were being instructed to go to Kampong Chanam airfield? ចាខ្ញុំទៅពលានជនហោះណែឯងកាលគេឲ្យខ្ញុំទៅឯងគឺមានគេឲ្យទៅជាយុទ្ធជនធម្មតាណាតែពេលគេទៅគេឲ្យប្រធានទៅតាមហើយទៅក្តាប់ទៅតាមទៅជួយបម្រើការងារនៅក្នុងណែមានតែយុទ្ធជននិងប្រធានទៅទាំងអស់ Were you told why you were sent there for 6 months? Is it correct, Madam Witness, that when you arrived at Kampong Chanam airfield, there were about 1,500 plus soldiers of Division 450 working? Let's say more than 1,000 of Division 450. Did you know that? ចាក្នុងកងពលខ្ញុំដែលគេបញ្ជូនទៅបលៀនយន្តហោះជាយុទ្ធជនគឺខ្ញុំអត់ដឹងទេតែខ្ញុំដឹងទីក្នុងកងយុវនារីយើងខ្ញុំតែយុវជនគឺខ្ញុំអត់ដឹងដល់គេបញ្ជូនប្រមាណ 100 ប្រមាណ 1000 គឺខ្ញុំអត់ដឹង Mr. President, I have a document in front of me that is E3/849 with a passage which is indeed deleted in French relating to Division 450, indicating that March 77, there were 1,526 soldiers and 6 guests from Division 450 working in Kampong Chanam. So that's where I'm getting my questions from. Madam Civil Party, if I'm saying that in March 77, about 1,500 Division 450 members were working at Kampong Chanam airfield, does that somehow jog your memory? មកពីកងពលមក450ធ្វើការនៅពលិញ្ញហកំពុងឆ្នាំតើវាអាចធ្វើឲ្យអ្នកស្រីនឹកឃើញឡើងវិញខ្លះបានទេអំពីចំនួននេះខ្ញុំអត់ដឹងទេបញ្ហានឹងគឺខ្ញុំអត់ដឹងរឿងកងពលរឿងយុទ្ធជនប្របែកតាមកងតាមរយៈឲ្យខ្ញុំអត់ដឹងព្រោះឲ្យយុទ្ធជនគឺខ្ញុំអត់ដឹងចំនួនគេគឺខ្ញុំអត់ដឹងទេ ដែលខ្ញុំបានជម្រាបប្រាប់ហើយខ្ញុំថាខ្ញុំដឹងទីក្នុងកងខ្ញុំក្នុងវរៈខ្ញុំដែលនារីដូចគ្នានឹងថាទីជាពោះយុទ្ធជនហើយគឺខ្ញុំអត់បានដឹងទេគេមិនអោយយើងជានារីទៅនិយាយរួចយុទ្ធជនផងកាលនឹងគេមកឲ្យតាក់ទងគ្នាឲ្យទៅថានារីហើយនឹងយុទ្ធជនគេមិនអោយនិយាយរួចគ្នាទេប្រង Let me rephrase my question. When you arrived, your female comrade, were there already thousands of people working at the airfield?
ចាដែលខ្ញុំទៅដល់ពីឆ្នាំ 75 នោះដែលខ្ញុំទៅដល់គឺខ្ញុំឃើញមែនគឺពលានយន្តហោះគឺធំណាស់ប៉ុន្តែគឺយុទ្ធជនគឺធ្វើការពេញមកពលានហ្នឹងឯងទាំងអស់តែធ្វើការអីគឺការអីក៏ខ្ញុំបានប៉និតគេសពគ្រប់ដែរតែខ្ញុំបាននៅជុំវិញខ្លួនរបស់ខ្ញុំដែលខ្ញុំធ្វើបានជីកបន្លែគឺខ្ញុំឃើញមានគឺម៉ាស៊ីនកិនថ្មគឺអាឡានអូសពោះ And were you able to find out how long these ដឹងបានទេថាតើលោកស្រីអាចកងកម្លាំងសហរដ្ឋអាមេរិកវើកិនទៅដល់នោះធ្វើការនៅកន្លែងនោះអស់រយៈពេលប្រហែលមកហើយដែលទេ When you started working at the Kampong Chenang, you said that you had to carry cement at one point. I also understand that it was a period of 2 weeks that you and your female comrades had to carry cement from train wagons. ចាខ្ញុំទៅនៅកំពង់ឆ្នាំងដូចខ្ញុំប្រាប់ហើយខ្ញុំនិយាយញឹកដែរហើយថាខ្ញុំជីកបន្លាយគេដកពីបន្លាយមកល្មាសគេឲ្យលីស៊ីម៉ង់គឺទាំងអស់គ្នាហ្នឹងមកកងហ្នឹងគេឲ្យលីស៊ីម៉ង់ខ្ញុំបានលីហ្នឹងរោមគ្នាមិត្តរបស់គ្នាហ្នឹង Was it only សំណួរ your unit belonging to Division 450 who had to carry the cement or were also other division members involved? ចាពេលនោះអត់មានកងពលណាចូលរួមទេយុទ្ធជនក៏អត់មានចូលរួមតែនារីគ្នាខ្ញុំទាំងអស់មកកងនឹងឯងមកកងតូចនឹងឯងគឺសិតទីនារីគ្នាខ្ញុំទេអត់មាន How were you able to establish that the bags that you were carrying were around 50 kilo each? And who was your unit commander at the time? Who was instructing you and your female comrades to do the various work at the Kampong Chenang airfield? Who told you, for instance, to carry the cement? សម្រាប់ក្តោបក្តាប់បញ្ជាខ្ញុំនឹងឯងគឺបងវិន
And was she also your commander when you were still stationed at U Bac Khom? Chia mềm chia ca rồi bác lục sợi đại rực tế, nó phê đại lục sợi nâu ô bạch khóm. Cật, cật chìa bật thiên con tôi là bác nhập. Chà, bà bật thiên bà rẹ cư khiêm prap ơi nhầm thang một bần. Tại đó bật thiên, ảnh nụ bật thiên một bần nâng ánh cư con thâm cư phiệp. Phiệp chà đó con tôi đại cạp khiêm tươn lăng cư bần. Chà, cật chô thật tam khiêm liên dân hói kì bạm bạch kìa. Kì tục mần rì khiêm nâng ô bạch ôm biệt gần đá kì dụt. Bộ mần rì khiêm biệt gần đá bì lãn ấy kì tư. Này, bà liên dân hói bằng thâm ấy cư bần ấy cật con tôi cật tam khiêm chượp. Tam ông phiệp chượp. But was your commanding officer the same woman, same female cadre as on the U, when you were stationed at U Bac Khom? Was she the same the commanding officer? Or was there a change once you had arrived at Kampong Chang Airfield? จ้าเปิ้ลได้គេเอาខ្ញុំទៅពលានជនហោះកំពង់ឆ្នាំងនឹងឯងគឺបងវិនឯងគឺគេចាត់តាំងគាត់ជាប្រធានកងនឹងពីមេប្រធាននឹងឯងគេចាត់តាំងគាត់ពេលនេះឯងទៅគឺគាត់ជាប្រធានកងឯងគឺតាមក្តាប់ពួកខ្ញុំនៅពលានជនហោះណាគឺតដល់ហោះអត់មានផ្លាស់ប្ដូរទេគាត់ដដែល And was there any change in her command in the way she treated you and your female comrades before and after you were sent to Kampong Chang Airfield, or was it the same? That's maybe an unclear question. The way your commander gave instructions to the unit, was the same, did she do the same in the same manner before you were working in the military and you were sent to Kampong Chang as after? In other words, was there any change in the way she commanded the unit once you had arrived at Kampong Chang Airfield? បាត់បញ្ជារបស់គាត់គឺគាត់គ្មានបញ្ជាឲ្យខុសពីឲ្យយុទ្ធជនយើងដែលនៅក្រោមគាត់នឹងធ្វើការ ជីកបន្លាយឬក៏ធ្វើការអ្វីៗមួយគឺគាត់បញ្ជានៅកណ្ដាលនឹងចា Did she make you work harder? Excuse me. Did she make you work harder once she and your unit had arrived at Kampong Chang Airfield, or was her command the same in terms of working hours, etc.? គឺមិនខុសអីដែលគាត់បញ្ជានៅអូបៃក្អមហ្នឹងគឺគាត់បញ្ជាដូចខ្ញុំថាមានពេលមានម៉ោងពីម៉ោង 5 ទៅប៉ណ្ណឹងអូបៃក្អមវាតាំងពីម៉ោង 3 ប៉ុន្តែដល់កំពង់ឆ្នាំងធ្វើការហ្នឹងឯងវាចាប់ពីម៉ោង 5 ព្រឹកគឺទៅដល់ម៉ោង 7 ដល់ម៉ោង 1 ក៏ដល់ម៉ោងប្រាំល្ងាចចាប់ពីម៉ោង 5 ល្ងាចឡើងចេញម៉ោង 6 ចេញទៅវិញយប់គឺដល់ម៉ោង 9 បានឡើង ដល់កំពង់ឆ្នាំងគឺអញ្ចឹងគាត់បញ្ជានៅពេលហូតដល់រឿងការងារវាមានលក្ខណៈរបស់វាការងារចាតែថាដល់ពេលទៅធ្វើសំណង់វាផ្សេងទៅវាមានពេលម៉ោង 9 យប់ហ្នឹងបានឡើងម៉ោង 6 ល្ងាចស៊ីបាយរួចគឺចេញទៅវិញ
ຈ້າຄືກັດບັນຊີຈັບຄືບັນຊີກະດາຍຈັ່ງມັນມັນឲ្យຍັງດອກຖອຍປີການງານອີ່ໃຫ້ກໍມັນឲ្យຍັງຮຸຍຮຽບປີການງານອີ່ການງານໄດ້ຖືຖືຄືກັດຖືແຕ່ឲ្យຍັງຖືໃຫ້ແຕ່ຍັງຖືເອັນອອນຍັງຖືປົດຖືຕະບັດໃດຄືມີບັດບັນຊີໃຫ້ປະຊຸມມາປະຊຸມຕິດຕຽນຖ້າຫມົດຍັງປົດຕະບັດໃໝ່ໆນັ້ນເລື່ອງບັນຊີກາເລື່ອງປະທານ Did she ever tell you or your comrades in the unit while you were at Kampong Chang airfield that she was punishing you, that she was refashioning you, that she was tempering you? Did she ever use any of those words in relation to you or the female comrades in your unit? จ้าการនៅពលានយន្តហោះកំពង់ឆ្នាំងការងារដូចខ្ញុំប្រាប់អញ្ចឹងការងារកាលមិត្តណាធ្វើមិនបានល្អធ្វើមិនពេញដៃពេញជើងអេនអនមានពុតត្បុតអីតលិចតកើតអីពេលហ្នឹងតកើតមិនទាន់ថាទេនឹងការថានោះប៉ិនដល់ពេលយប់ឡើងមកដេកមកសម្រានហើយក៏ចាប់ផ្ដើមអង្គប្រជុំក៏ទីទានក៏ថាឲ្យហើយថាមិត្តឯងធ្វើការមិនយកចិត្តទុកដាក់ទេ มันจะตกดันการงี้แล้วมันเองสมจุกแก้ไพรก็คือถ้าแก้ไพรเอาปรังไพรถือการงี้ก็คือไปจุ่มปรับติเตียนมันจึงบ่าคนลูกมีตัววิคนระดับมันดังรอบแบบนี้แล้วนี้เราไปสำระให้เอาไปประกาศสำระจะไปเป็นนี่ตัวเติร์ลโลมองโลมองใบสมมติเชิญจุ่มไว้ทำไมมันต่อไปจำนวนการสำนักการ มันไตรรัฐบาลตลาดการรวมรวมดอกอะไรสำหรับในประตูโรงจำเป็นแบบสะใสหนึ่งในจำเนียงดอกดาวมันดังรถปะอีดูนี่นึกนมลงไปช่วยสำหรับยังเอาเชื่อยงกอดรวมเตียงบุคลิกในองค์การทีพีโอมากันกันไหลดอกใครกำทั้งประตูสำหรับการนี่ในวิลเลียมองใบสำหรับเจ้าสมเจนกราบเชิญ